ហើយចុះទៅធ្វើស្អីនោះញ៉ានេះចេញបានលួចរបស់គេទៀតហ្នឹងហេចុះទៅស្រួលបួឯងប្រយ័ត្នបាក់ជើងហេបាក់ជើងឡើយអើយជើថ្ងៃហ្នឹងមិនដឹងជាលមាស់មាត់ស្អីខ្ញុំទេនាំអាម៉ាក់នេះមកដើរលួចរបស់គេនេះបងប្អូនបងប្អូនមើលនេះអាផ្លែហ្នឹងមិនដឹងតែផ្លែស្អីទេបងប្អូនហើយប៉ុន្តែនិយាយពីថារសជាតិវិញម៉ែអាឆ្ងាញ់អឺអាឆ្ងាញ់ហើយជូរចង់ឡាប់ហើយប្រកាច់យក ឯបងប្អូនឃើញខ្ញុំបេះអញ្ចឹងប្រហែលជាគិតថាស្រួលហើយមែនណាតែប៉ិតមិនមែនស្រួលទេបងប្អូនហើយសើតែបន្លាបន្លាអារបៀបដូចបន្លាក្លេនៅស្រុកខ្មែរគេហៅថាក្លេមិនខ្លាចតែខ្លាចខ្លាហ្នឹងហ៎ហ្នឹងហើយអាហ្នឹងគឺដូចគ្នាបងប្អូនអត់ខុសទេហើយបងប្អូនមើលផ្លែវាណាអូយលឿងមើលទៅទំនងឆ្ងាញ់រសជាតិរយ៉ាល់ណាតែប៉ិតឆ្ងាញ់ប្រកាសយកស្អីបងប្អូនហើយពេលស៊ីទៅជូរជាងទៅលឹងតឹងទៀតណោះខ្ញុំនិយាយមែនណាអត់កុហកបងប្អូនទេហើយបេះហើយហ្នឹងចាប់ដើមញុកចូលកប៉ាល់ហើយជូរចង់ឡាប់អែម៉ែជួយហិញកូតិចមកអឺអឺអញ្ចឹងហ่ะអើអញ្ចឹងមកអីអានេះវៃស្រួលស្រួលហើយលមៀលចូលអូបាត់ហ្នឹងបាក់បាត់មីខេខេតាណាបាត់ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន ហើយឥឡូវហ្នឹងបន្ទាប់ពីបេះហើយហ្នឹងពីនេះអាម៉ាក់ខ្ញុំចាប់ផ្ដើមដាក់មេផាយរត់ទៅបងប្អូនមិនតែរត់ស្អីទេនិយាយនេះអាមិញហ្នឹងគឺគេដាំចោលនៅតាមផ្លូវសាធារណៈចឹងយើងបេះអត់បញ្ហាអីទេបងអូនកុំឲ្យតែយើងទៅបេះនៅផ្ទះគេហើយអានេះមកដល់ចកានេះឆ្កែបងប្អូនវាឃើញខ្ញុំមកឥឡូវនេះបានមកដល់ផ្ទះមិត្តភក្តិខ្ញុំហើយបងប្អូនអើយនេះឥឡូវនេះកំពុងតែចាប់ផ្ដើមបេះតកួនហើយតិចថាតកួនខ្ញុំតកួនរបស់មិត្តភក្តិខ្ញុំទេវាទៅដាំបានមួយអាទិត្យប៉ុន្តែមានអីដុះស្មៅរយរយពេញទៅហ្នឹងហើយអង្គុយដកស្មៅអញ្ចឹងក៏ដឹកឃើញការដាំតកួននៅខ្មែរបងប្អូនហើយដាំដែរបានស៊ីទេឡាប់រហូតវោតមន់កាយដែរបានស៊ីម្ដងទេអើយយ៉ាឥឡូវនេះមកថត selfie មួយនៅក្រោយប្រគុណអាចគេបងប្អូនជ័យលេងបងប្អូនអាហ្នឹងគឺនៅក្រោយ apartment របស់គេហ្នឹងហ្នឹងហើយ apartment របស់អាម៉ាក់ខ្ញុំនេះហើយនិយាយអាម៉ាក់អាម៉ាក់អញ្ចឹងតិចថាសកលគ្នាបងប្អូនកុំយល់ច្រឡំណាមិនមែនសកលគ្នាទេអាម៉ាក់ខ្ញុំហ្នឹងបើនិយាយពីប្អូនខ្ញុំវិញចូល8 9ឆ្នាំអីបងប្អូនហើយតែខ្ញុំចេះតែហៅគាត់អាម៉ាក់ទៅណាដោយសារអីចរិតគាត់ហើយចរិតខ្ញុំវាស្តៀងគ្នាដល់ពេលអញ្ចឹងដើរជាមួយគ្នាត្រូវក៏ហៅគ្នាអាម៉ាក់បដ ாய் ទៅហើយបន្ទាប់ពីខ្ញុំចេញពីលេងទេអាម៉ាក់មកនេះគឺជាពូម៉ាក់ថ្មីបងប្អូននិយាយទៅពួកគាត់គឺអាយុក្មេងៗមែនតើហ្នឹងហើយទៅស្គាល់គាត់ថ្ងៃហ្នឹងដែរហើយនេះជាសកម្មភាពដែលគាត់កំពុងតែអៀនកាមេរ៉ាបងប្អូនខ្ញុំថត vlog ទៅពេលអញ្ចឹងគាត់អៀនកាមេរ៉ាគាត់ថាអូយចៃខ្ញុំខ្លាចខ្ញុំថាកាលពីមុនក៏ខ្ញុំខ្លាចចឹងដែរក៏ប៉ុន្តែឥឡូវនេះឲ្យតែឃើញកាមេរ៉ាមិនបានតែហក់ចូលតែមកហ្នឹងណាហើយតិចថាខ្លួនឯងជឿជាក់អីសន្លប់អីមែនទេបងប្អូនខ្ញុំមិនមែនស្រីស្អាតទេបងប្អូនហើយមើលខាងក្រៅទៅដឹងថាគួរឲ្យស្រឡាញ់អញ្ចឹងណាហ្នឹងហើយតែមិនស្អាតទេគ្រាន់តែគួរឲ្យស្រឡាញ់តែនេះស្អាតខ្ញុំចេះលេងក៏ប្លែកញោមបងប្អូនអ្នកនៅក្បែរខ្ញុំអីដឹងមុខជ្រួញខ្ញុំនិយាយមែនហើយនេះគឺជាទេសភាពពេលល្ងាចស្អាតដល់កហើយនេះ